ok số đây mà nói thế nào nhé giống như trong media TP thì tôi chỉ mới paragraph writing cứ ca rồi xây cái thằng mà dưỡng hay cô nó này media mà dưỡng cứ đào sầm khăn hơn này là trong belong writing mà xây bàn lõ for writing tất cả này không mà nó bàn lõ hay bị xét writing nó chỉ ai convert với tới speaking man chứ không thay như do vậy như thế thôi với tới speaking man đôi sao tại không ca rồi xây là ca giấy dương pra được hết không ca presentation của được hiện đá là thôi là bây thôi ấy nè nó cứ này stop bởi những stop vô là vậy dương pung là xế được rồi pung tại này vậy nè cái chẳng dương này sầm khăn và to tiếp đến media TV giúp đào tới lời ca sầm co này sầm khăn này cái thà khăn cái identify parts of paragraph trên ta này mùi này class ta kêu sẽแบบnào là chẳng là hai viên này cái lại này như thế ok dương môn này dương châu đó là vậy làm ớt dương rầm lắc media team môi mình thấy sân không media team môi giúp đào tới lời sầm nổ môi cái số thà what are the main parts of a paragraph chẳng ta này sầm khăn này cái thà khăn năng bên này class chẳng là chẳng như trang mới thảo viên miền bảy ok chẳng như mớ bây giờ nội nhắc như miền là đôi chia topic sentence hay như miền supporting sentences hay như miền concluding sentence chẳng rõ cả ta khăn này được C được presentation là như giấy là thua bằng hai cái đó chẳng mấy như thời tầm miền tầm bây giờ nội năng làm bây giờ thua này stop còn chấp ba là bây giờ vùng giấy hay còn mình vùng quê hay stop tới việc stop nghi dụ chẳng nè chẳng bạn thua ấy ca là C được ca thua bằng hai bao nhiêu thua bàn tụ lộ như thế được cái stop bàn như thế cho nên cứ chỉ phải สำคัญ เหมือนกันโอเคแล้วยังโชว์ดาวประเทศบอดเปอร์เซ็นต์มันจะมีประเทศบอดมวยแบบนี้ตายังหนึ่งแต่เซเจนน่ะแต่ให้เปอร์เซ็นต์จะท็อปปีนี้พิจารณาท็อปปีนี้ยังต่อใจมาปีอัตบอดบอไอสำหรับ speaking จัง speaking ในรายที่ยังเคยทำวิสัยเนี่ยแต่ยังโยเวมาเธอการประโยชน์ให้ยังโยเวเตอร์ทัวร์จิการเซ writing กับบ้านโยเวเตอร์จิการฉลายสำนูหรือก็ interview ชนะนำไปทัวร์จิ speaking แต่กับบ้านไหนโอเคchẳng như mơ cái số thà what is an event you remember well such as an anniversary or birthday explain why using details and examples chẳng một cái miền topic mũi cái đa thà tao vậy tới chiaประกาศđạiเนี่ยจำมันอย่างละประกาศยังจงจำมันอย่างละประกาศนั้นอาจจะคู่หรือก็คู่กำนาได้จะน้ำให้ประโยชน์เลยปลามูลหายเซมเซปอดเป็นลำอัดให้หนึ่งอุตหะโอเคchẳngนี้คือจะประเทศบอลไปยืนตายืนหนึ่งเซแบบนั้นไงchẳngการจำทางในขนม writing หรือก็ speaking แต่ใบอย่างเกยโยยังแต่มีใบจำนวนจิตทอมคือ topic sentence ประโยคตะโบงนั้นให้มี supporting sentence คือตัวเสกได้คือประโยคกระตาให้นั่นประโยคประจอบไอ้คือ concluding sentence แต่มีในขาดใบนั่งมันทายยังเราเซหรือก่อนในยัยแต่ใบเกยโยบานนะจังอะไรจังโจดาวกาอุทหะโอเคบ่เยอะยังมีwriting มวย topic บ่เยอะคือ an event I remember well ยังมี slide ปีสำนวน topic มันยังโอเคchẳng giờ mơ này cứ chia cả xe bọc kế hay giờ mơ dương là ai sống cóp này mối tam vậy at bọt writing này giờ mơ cái đặt hàng the event I remember well is my 15th birthday ok chẳng ni hai cứ chiaประโยค topic sentence này chẳng ai bật bàn này chẳngประกาศđể trong trang man lõ cứ chia khúc cùng nào thì tập làm bọc nhom ok hay đấy man trong trang man lõ giờ mơ on that day all my close friends came to celebrate it chẳng anh cứ chia cáiสำคัญที่มวยvậy chẳng supporting สำคัญ supporting sentence là bao nhiêu bên này đi bao nhiêu cái lại nặng cái chứ mình ta nơi ngày nú mà chơi sân bọc nhom tặng cái bàn mà showroom mà vậy từ my best friends including James, David, Nina and Rocco came chẳng and we had a great time together having food and playing games chẳng mình phải bọc nhom tặng mình room tặng James, David, Nina and Rocco bàn móc hai bây giờ mình phải về cho ta sờ bài room kia hai nhà mà hai vậy từ lên game vậy từ another reason I remember well is that I received many expensive gifts. My friends bought me a game DVD. My brother bought me a new electronic dictionary, and my parents got me a new bicycle. Chẳng như mà haiพ่อมูที่เด็กยมจงจำมันอย่างละคือท้าจงมันแต่ตัวกระโดดไล่จิตรานมันแผ่บอกยมมันเต็งเกม DVD เตอร์ให้บองโปรบอกยมมันเต็งว่าจะกรองอิเล็กทรอนิกส์เอาให้ปุ่มอะไรบอกชื่อมันติงกองทำไมเอาเช่นอย่างมืออันนั้นจะหัดพอได้กอดจงจำมันอย่างเราได้กอดตัวบ้านกับโดอินเตอร์จังสุดจงกร้อยประโยคจงกร้อยmy 15th birthday was great I received the things that I always wanted and my best friends and I had a great time ยังมือประโยคนั้นใครในขนมอะไรที่นี่ยังมีแต่ปีจำนวนจีบางส่วนยังมีใบจำนวนการแต่ละออกบอกปีจำนวนก็ไอ้ดับบานไหนกับกูโปรโมทไหนก็โอเคเช่นยังมือในขนมจำนวนนั่งตามมวยนาเชีย topic sentence จังมวยนาเชีย supporting sentences ให้มวยนาประโยคนาคือเชีย concluding sentence จังไอ้เกิดเมื่อถ้าน้ายังจะสมกอไปบ้านเราเรียบนาให้จังดำไปสมกอบ้านยังเธอแต่ Spanish ให้ยังศึกษาหลุมอัดประธานที่ถ้าเต้า topic sentence นั่งเมนูเรียบนาให้ concluding sentence ประโยคประชอบเมนูเรียบนาให้ในขนมกระดาษภายในกระดาษ supporting sentence นั่งเป็นไอ้คลาสจังนะ
ចឹងយើងមើលតើយើងស្ដាប់តន់lạiនឹងអត់ឡែងតតជាមួយជាមួយអស់ហ្នឹងអូខេចឹងយើងនៅប្រទេសជាតិយើងបញ្យល់តតជាមួយផ្នែកមួយលក្ខណៈថាដោយដាច់ដライយើងយកវាទៅដាក់ផ្នែកតាមផ្នែកដើម្បីឲ្យយើងយល់ចឹងយើងមើលការសរសេរ writing បែបនេះគឺស្ដាប់ទៅគឺច្បាស់អូខេគេនិយាយថាចឹងនៅក្នុង topic sentence របស់គេ topic គេគឺ even I remember well ព្រឹត្តិការណ៍ដែលខ្ញុំចងចាំបានយ៉ាងល្អចឹងនៅពេលដែលគេសេ topic sentence គឺចាប់ដើម the event ចាប់ដើមដោយមានពាក្យ title នៅក្នុងនឹងតែម្ដងមានពាក្យ topic នៅក្នុងតែម្ដងចឹងហ្នឹងគឺជារបៀបដែលយើងត្រូវទៅសេ topic sentence ហើយគេដាក់ពីអ្វីដែលគេនិយាយហ្នឹងគាត់ថា birthday អញ្ចឹង birthday ហ្នឹងហើយគឺជាព្រឹត្តិការណ៍ដែលគេរកចងចាំបានល្អអញ្ចឹងវានៅក្នុង topic sentence ហ្នឹងបន្តមកទៀតនៅក្នុង supporting គេនឹងបញ្យល់ឲ្យដែលតងថាតើហេតុអីបានជាខួបកុណាទី15គេចងចាំបានល្អអូខេអញ្ចឹងហេតុផលជានៅក្នុងហ្នឹងមាន2សំខាន់អូខេទី1មិត្តភ័ក្តិមកចូលរួមទី2ទទួលបានកាដូអញ្ចឹងទៅហ្នឹងមានហេតុផល2យ៉ាងអញ្ចឹងយើងអាចលើកហេតុផល3ក៏បានហ្នឹងគឺអាស្រ័យទៅយើងអ្នកសរសេរជាក់ស្ដែងអូខេឥឡូវឈានដល់ការបញ្យល់តាមផ្នែកអញ្ចឹងសរុបមកវិញដល់ពេលយើងបញ្យល់តាមផ្នែកយើងដំបូងយើងមើល title តើ title វាគឺអីគេហើយ topic sentence អញ្ចឹង title របស់យើងគឺ an event I remember well អញ្ចឹងយើងមាន title នៅកណ្ដាលមិញហ្នឹងខាងលើគេហ្នឹងអញ្ចឹងនេះគឺជា title របស់យើងអញ្ចឹងនៅក្នុងការសរសេរអ្វីដែលសំខាន់ក្រៅពី3ចំណុចនេះមាន title ហ្នឹងហើយ topic sentence របស់យើងគឺប្រយោគដំបូងហ្នឹងហើយ the event that I remember well is my 15th birthday អញ្ចឹងនេះគឺជាព្រឹត្តិការណ៍ដែលខ្ញុំចងចាំបានល្អខួបកណ្ដាលទី15របស់ខ្ញុំអូខេចឹងនេះគឺជា topic sentence ហើយអញ្ចឹង topic sentence គឺជាប្រយោគមួយដែលជាការណែនាំអ្នកស្ដាប់អ្នកអានឲ្យដឹងថាតើយើងនឹងនិយាយពីអីគេនៅក្នុង body ឬក៏ supporting sentence ប្រយោគគ្រប់គ្រងរបស់យើងហ្នឹងអញ្ចឹងកាលណាយើងនិយាយច្បាស់ប៉ុណ្ណឹងថា 15th birthday ហើយយើងនឹងនិយាយថាហេតុអីបានយើងចងចាំខួបកណ្ដាលទី15ហ្នឹងបានយ៉ាងល្អនៅក្នុងតួសេចក្តីរបស់យើងហើយអូខេអញ្ចឹងនេះគឺជា topic sentence ហើយអូខេsupporting sentences វិញអញ្ចឹងនៅក្នុង supporting sentences យើងមានបែងចែកជាចំណុចឧទាហរណ៍ថាយើងមើលក្នុងនោះមាន2 idea សំខាន់មាន2អញ្ចឹងណាហើយនៅក្នុងចំណុចសំខាន់មួយមានចំណុចតូចបន្ថែមទៀតឧទាហរណ៍ថាចំណុចទី1អានេះគឺជា supporting main idea របស់គាត់គឺ all my close friends came to celebrate អញ្ចឹងមិត្តភ័ក្តិរបស់គាត់ទាំងអស់គឺមកចូលរួមហើយដល់ពេល detail ឧទាហរណ៍របស់គាត់គឺអញ្ចឹង my friends including គាត់ឧទាហរណ៍មានឈ្មោះ Jam អញ្ចឹងឆាកាលណាយើងនិយាយពីមិត្តភ័ក្តិយើងរៀបរាប់ឈ្មោះនឹងជាឧទាហរណ៍ហើយអញ្ចឹងការសរសេរគឺបែបហ្នឹងគឺយើងនិយាយពីអីមួយគឺមានឧទាហរណ៍បញ្ជាក់បន្ថែមអញ្ចឹងមានជា detail បែបហ្នឹងហើយគឺគាត់រៀបរាប់មិត្តភ័ក្តិរបស់គាត់ពី James ពី David Nina រហូតដល់ Rico ហើយគាត់រៀបរាប់ពីសកម្មភាពដែលគាត់ធ្វើជាមួយគ្នាមានលេងហ្គេមអញ្ចឹងទៅញ៉ាំអាហារជុំគ្នាទៅចា៎ហ្នឹងគឺជា detail លោកសេចក្តីលម្អិតហើយនឹងឧទាហរណ៍អូខេអញ្ចឹងការសរសេរគឺយើងធ្វើបែបហ្នឹងគឺធ្វើឲ្យអ្នកស្ដាប់ហ្នឹងគឺស្ដាប់ទៅគឺយល់ហ្មងអូខេអញ្ចឹងយើងមានការបញ្យល់មាន idea ហើយយើងមានបញ្យល់លម្អិតហើយមានឧទាហរណ៍ទៀតអូខេអញ្ចឹងអូខេចំណុចទី2វិញយើងមើល I receive many expensive gifts ជានេះគឺជាចំណុចទី2ហើយចំណុចសំខាន់ទី2 main idea ទី2របស់គាត់ដល់ពេលគាត់បញ្យល់បន្ថែមយើងមើលតើគេកាលណាយើងនិយាយថាខ្ញុំទទួលបានកាដូសំខាន់ឬកាដូថ្លៃជាច្រើនអញ្ចឹងគាត់នឹងបញ្យល់ឲ្យថាកាដូនឹងមានអីខ្លះអូខេអញ្ចឹងអានេះគឺជាឧទាហរណ៍យើងមើល detail ជាមួយ example អញ្ចឹងគេថា my friends bought me game DVD យើងមិត្តភ័ក្តិរបស់គាត់ទិញ game DVD ហើយ brother របស់គាត់ទិញបច្ចនានុក្រមអេឡិចត្រូនិកថ្មីហើយឪពុកម្ដាយរបស់គាត់បានទិញកង់ថ្មីអានេះគឺជាឧទាហរណ៍នឹង detail ទៅ support ទៅគ្រប់គ្រងប្រយោគ main idea របស់យើង receive many gifts ហ្នឹងអូខេ many expensive gifts ហ្នឹងអូខេអញ្ចឹងគឺឃើញថាដល់ពេលគេស្ដាប់មកគឺយើងយល់ហ្មងគេយល់ហ្មងទិញអំណោយឬក៏កាដូថ្លៃអញ្ចឹងកាដូថ្លៃមានបច្ចនានុក្រមមានកង់មានអីយ៉ាងទៅអូខេអញ្ចឹងវាច្បាស់មែនតើនៅពេលដែលគេនិយាយបែបហ្នឹងអូខេចុងក្រោយគឺ concluding sentence អញ្ចឹងប្រយោគបញ្ចប់យើងមើលគឺជាប្រយោគចុងក្រោយហើយអញ្ចឹងប្រយោគចុងក្រោយរបស់យើងគឺ2ប្រយោគចុងនេះអញ្ចឹងពេលខ្លះគាត់គេសរសេរ2ប្រយោគឬក៏ពេលខ្លះយើងសរសេរតែមួយក៏បានដែរ in conclusion អញ្ចឹងទៅ my birthday my 15th birthday was great អញ្ចឹងសរុបមកនៅក្នុងហ្នឹងយើងមើល my 15th birthday was great គាត់ comment ចុងក្រោយថាខួបកណ្ដាលទី15របស់ខ្ញុំគឺអស្ចារ្យមែនតើដោយសារបានអស្ចារ្យ I received the things I always wanted and my best friends and I had great time together អញ្ចឹងនៅក្នុងសរុបសេចក្តីនេះគឺជាការសង្ខេបឡើងវិញអ្វីដែលយើងនិយាយនៅក្នុងតួសេចក្តីរបស់យើង supporting sentence យើងគឺយកវាមកនិយាយឡើងវិញតែយើងព្យាយាមប្រើពាក្យផ្សេងឬក៏រៀបលំដាប់តាមប្រយោគផ្សេងទៅអូខេអញ្ចឹងមានន័យថាវាជាការសង្ខេបឡើងវិញនៅអ្វីយើងបាននិយាយឬក៏យើងយក topic sentence យកមកនិយាយឡើងវិញដោយប្រើវិធីផ្សេងអញ្ចឹងណាអូខេអញ្ចឹងនេះគឺជាសរុបសេចក្តីហើយអូខេអញ្ចឹងវាសេរីនឹងការសរសេរតែងសេចក្តីឬក៏កថាខណ្ឌខ្មែរដែរទេព្រោះយើងនិយាយពីកថាខណ្ឌ paragraph យើងនិយាយពីកថាខណ្ឌអញ្ចឹងវាដូចនឹងវាសេរីគ្នានឹងការសរសេរកថាខណ្ឌរបស់ភាសាខ្មែរយ៉ាងណាទេយើងត្រូវតែមាន topic sentence ហ្នឹងហើយមានតួសេចក្តីហើយអានឹង support ហ្នឹងក៏ប្រយោគ control ហ្នឹងហើយក៏សរុបសេចក្តីមកវិញដើម្បីឲ្យអ្នកដែលស្ដាប់យើងអ្នកសរសេរហ្នឹងគឺគាត់អាចចាប់បានអ្វីយើងនិយាយព្រោះជួនកាលយើងនិយាយនៅតាមតួសេចក្តីមានការបញ្យល់អីផ្សេងៗច្រើនគាត់ចាប់អត់ទាន់គាត់អាចចាប់ទាន់នៅពេលដែលចាប់ចំណុចសំខាន់ទាន់នៅពេលយើងសរុបសេចក្តីអូខេអញ្ចឹងផ្នែកសំខាន់នៃ paragraph យើងមានតែប៉ុណ្្នឹងហើយយើងគួរតែព្យាយាមទៅដើម្បី
រៀបចំខ្លួនឯងសម្រាប់ពិសេសអ្នកដែលចង់ប្រឡងសរសេរប្រឡងអី speaking ក៏ដូចគ្នាដែរចឹងនៅក្នុងការប្រឡង test ជា standard ឧទាហរណ៍ IELTS អញ្ចឹងទៅពេលគេ interview speaking គឺយើងប្រើ style បែបហ្នឹងដើម្បីឲ្យវាខ្លីហើយច្បាស់មែនតើនៅក្នុង writing ដូចគ្នាក្នុង writing វាទាមទារឲ្យយើងសរសេរមានទាំង3ចំណុចធំៗហ្នឹងដើម្បីឲ្យគេមើលមកគឺយើងគេអាចថាមើលយល់អ្វីដែលយើងចង់និយាយអញ្ចឹងការសរសេរត្រូវតែមានចំណុចច្បាស់លាស់ពិសេសគឺ topic sentence ហើយ topic sentence គឺជាអ្វីដែលយើងនឹងសរសេរនៅក្នុង supporting នៅក្នុង supporting មានចំណុចសំខាន់ហើយមានឧទាហរណ៍ប្រយោគបន្ថែមហ្នឹងទៅមានចំណុចលម្អិតអីហ្នឹងទៅហើយបន្តមកទៀតយើងសរុបឡើងវិញដោយការនិយាយ topic sentence ឡើងវិញឬក៏សរុបសក្តីមកវិញតើតមួយអ្វីដែលយើងដែលបាននិយាយនៅក្នុងតួសក្តីរបស់យើងហ្នឹងឬក៏ supporting sentence ហ្នឹងយកវានិយាយមកវិញដែលប្រើពាក្យផ្សេងយើងយើងត្រូវតែរៀនចេះពី synonym ពាក្យដែលមានន័យដូចគ្នាដើម្បីយើងយកមកសរសេរនៅក្នុងសរុបសេចក្តីដែលប្រើពាក្យផ្សេងតែអត្ថន័យវាដូចគ្នានឹង topic sentence ឬក៏អត្ថន័យស្រដៀងនឹងអ្វីដែលយើងបាននិយាយកន្លងមកចឹងនេះគឺជារបៀបដែលយើងសរសេរ writing ចឹងសង្ឃឹមថាអ្នកនរនេះអាចស្វែងយល់បានហើយបើសិនបើយើងមាន comment មតិយោបល់អីចង់មេរៀនអីបន្ថែមអាចចង់ឲ្យខ្ញុំធ្វើវីដេអូបន្ថែមយើងអាច comment បានហើយខ្ញុំនឹងធ្វើបន្ថែមទៀតអរគុណច្រើនជួបគ្នានៅមេរៀនបន្តទៀត Thank you